ថ្ងៃនេះយើងសូមណែនាំពីម៉ាស៊ីនការ៉ាអូខេថាច់ការ៉ាអូខេស៊េរី2023មាក់មុនសឺសោនទាំងអស់គ្នាអឺថ្ងៃនេះយើងសូមណែនាំពីម៉ាស៊ីនការ៉ាអូខេថាច់ការ៉ាអូខេស៊េរី2023នេះវាមានលក្ខណៈពិសេសអីគេអញ្ចឹងចូលមកក្នុងវីដេអូនេះទាំងអស់គ្នាយើងនឹងធ្វើការបង្ហាញពីលក្ខណៈសម្បត្តិនិងរបៀបប្រើប្រាស់ ໃນថាច់ក្រោខេមុនសសោន3023ដែលទៅតែចូលស្តុកនៅថ្ងៃនេះម៉ោងនេះតែម្ដងអញ្ចឹងសម្រាប់បងបងដែលបើកជាបណ្ដាបងបងដែលចង់រៀនបន្ទប់ក្រោខេឬក៏បងតាមគ្រួសារឬក៏បងបងដែលបើកជាលក្ខណៈអាជីវកម្មក្រោខេគាត់អស់កង្វល់ហើយជាមួយនឹងម៉ាស៊ីនថាច់ក្រោខេម៉ាក់មុនសសោន3023សម្រាប់ម៉ាស៊ីននេះគឺយើងមានទំហំហាត់ដូច 2T 3T 4T និង 6T មានថាទំហំហាត់ដូចកាន់តែធំចំនួនបត់ចម្រៀងកាន់តែច្រើន លក្ខណៈពិសេសនៃប្រភេទថាច់នេះគឺវាមានជើងបញ្ឈរបែបនេះហើយបងបងខ្លះឆ្លាញ់ជើងដាក់លើតុកអាហ្នឹងក៏អាចជ្រើសយកជើងដាក់លើតុកបានដែរអញ្ចឹងនេះគឺជាជើងរបស់វាគឺវាហាយឡាយពណ៌ខ្មៅជាមួយនឹងពណ៌មាសគឺបញ្ឈរកំពស់ប្រហែល 6 តឹកគឺរូបរាងបែបនេះហើយនៅពេលដែលបងបងខ្លះគាត់ទៅសុកគេអញ្ចឹងទៅគឺគាត់អាចយកតែផ្ទាំងអេក្រង់របស់វាបានហើយសម្រាប់ជើងនេះគឺយើងអាចដោះបានទេ អញ្ចឹងមានថាយើងអាចដោះជើងជាមួយនឹងម៉ាស៊ីនបានក្បាលអេក្រង់របស់វានឹងគឺយើងដោះចេញតែម្ដងគឺបំបែកបានហើយយើងងាយស្រួលក្នុងការដឹងជូនសម្រាប់លក្ខណៈពិសេសនៃថាច់ក្រោខេមុនសសោន3 2023នេះយើងមាន4ទំហំយើងមានថា D2T យើងមាន 3T 4T និង 5T ហើយសម្រាប់លក្ខណៈសម្បត្តិរបស់វាគឺវាបានថាវាសម្បូរទៅដោយបត់ចម្រៀងវាមានច្រើនគឺសម្បូរតែម្ដងហើយយើងអាចជ្រើសរើសបានដោយចុចពាក្យទៅតាមអានេះគឺយើងបញ្ជា ទៅតាមចំណងជើងបានថាយើងជ្រើសរើសទៅតាមតារាចម្រៀងគឺយើងអាចជ្រើសរើសបានទៅតាមតារាចម្រៀងនៅក្នុងហ្នឹងគឺនេះយើងជ្រើសរើសបត់មួយទៅយើងចុចមកហើយយើង select ទៅតាមបត់ដែលយើងពេញចិត្តទៅអញ្ចឹងយើង select ទៅតាមរូបថតអ្នកចម្រៀងដែលយើងពេញចិត្តនេះគឺហេខាយើងអាចខាបានលឿនសម្រាប់មិនសិនថាច់ 3 2023 យើងខាបានលឿនមែនតើថាច់របស់វាដល់ smooth ល្អ វាអត់មានដាល់ស្អិតដាល់តែអត់ទេហើយវាដូរបត់ក៏លឿនដែរយើងជ្រើសរើសទៅតាមតារាចម្រៀងនេះយើងជ្រើសរើសទៅតាមចំណងជើងឧទាហរណ៍ថាយើងស្រឡាញ់បត់អីលីនតាហ្នឹងដាក់លឺដមកចាញ់អញ្ចឹងឲ្យតែបត់មានចំណងជើងផ្ដាំដល់អសលឺហើយដល់ហ្នឹងគឺវាចាញ់មកនេះគឺវាមាន 2 ទំព័រឃើញទេអញ្ចឹងយើងជ្រើសរើសទៅហើយយើងចុចនិចមកអញ្ចឹងយើងអាចជ្រើសរើសទៅតាមរូបថតអ្នកចម្រៀងហើយយើងអាចជ្រើសរើសទៅតាមចំណងជើងនៃប
hay resolution របស់វាបានដល់1080គឺច្បាស់មែនទែន Full HD តែម្ដងនេះគឺជាលក្ខណៈសម្បត្តិរបស់វាទី2សម្រាប់ Touch នេះគឺយើងអាចនេះអូខេរំលឹកថាលើចង់បានបត់ដែលផ្ដើមដល់ Software ខ្ញុំគាត់នឹងចុច Pro មកមានដល់27ទំព័រអញ្ចឹងក្នុងមួយទំព័រវាមាន9បត់បងប្អូនយក9គូណ27បងប្អូនឃើញចំនួនបត់ដែលផ្ដើមដល់ Software ហ្នឹងវាមានប្រមាណនេះអូខេសរសេរដៃអសេរដៃយើងអាចសរសេរជាភាសាថៃភាសាចិនអីបានព្រោះនេះវាមានភាសាចិនភាសាថៃផ្សេងៗណាអញ្ចឹងយើងអាចប្រើកម្មវិធីសរសេរដៃបានអានេះគឺ YouTube យើងគាត់តែភ្ជាប់ Wi-Fi មកគឺមានឈ្មោះ Wi-Fi កន្លែងដែលយើងប្រើហ្នឹងគឺយើងភ្ជាប់ឈ្មោះ Wi-Fi កន្លែងដែលយើងប្រើហ្នឹងមកយើងវាយ password វាចូលទៅអញ្ចឹងគឺយើងអាចភ្ជាប់ Wi-Fi បានហើយហើយសម្រាប់ការភ្ជាប់ Wi-Fi ហ្នឹងគឺវាភ្ជាប់លឿនហើយវាដើរ smooth ល្អមែនទែនសម្រាប់ RAM របស់វាគឺខ្ពស់ហើយនេះគឺយើងអាចដូរជាភាសាភាសាវាមានអង់គ្លេសវាមានខ្មែរថៃវៀតណាមជប៉ុនម៉ាឡេស៊ីឥណ្ឌូនេស៊ីគេគឺយើងអាចដូរផ្ទាំង menu របស់វាជាភាសាឯគេដែលយើងចង់បានយើងមានភ្ញៀវចិនច្រើនដាក់ចិនទៅយើងមានភ្ញៀវថៃច្រើនដាក់ថៃទៅហើយបើយើងប្រើក្នុងគួរសាស្ត្រផ្ទះគេដាក់ភាសាខ្មែរទៅឬក៏ភាសាអង់គ្លេសទៅចាំបានថាអា menu interface របស់វាហ្នឹងគឺមានច្រើនភាសាហើយយើងអាចដូរទៅតាមរូបអាវនៅខាងលើអេក្រង់ខាងលើខាងស្ដាំហ្នឹងគឺអាចដូរបានមានជប៉ុនមានកូរ៉េហ្នឹងគឺយើងអាចដូរបានអាផ្ទាំង menu របស់វាព្រោះបងៗនៅកូរ៉េក៏គាត់យកនេះយកទៅបើក Karaoke នៅកូរ៉េដែរអញ្ចឹងនេះគឺជាផ្ទាំង menu យើងចូល YouTube នៅពេលដែលយើងភ្ជាប់ Wi-Fi Wi-Fi password ត្រូវហើយគឺយើងអាចបើក YouTube បានអញ្ចឹងមានន័យថានេះយើងអាចព្រៀងឬក៏ប្រើប្រាស់បទ original អីនៅក្នុង YouTube បានដូចយើងប្រើទូរស័ព្ទដៃអញ្ចឹងអញ្ចឹងយើងវាយចំណងជើងទៅចំណងជើងបាត់ original បាត់អីនោះយើងអាចយកមកបានព្រោះបាត់ជំនាញខ្លះទំចេញមកមួយថ្ងៃពីរថ្ងៃអញ្ចឹងទៅយើងអាចបើកក្នុង YouTube ទៅគឺមានហើយអញ្ចឹងយើងអាចជើងបាត់ original បានវាងាយស្រួលអញ្ចឹងដូចតែយើងប្រើទូរស័ព្ទប្រព័ន្ធ Android អញ្ចឹងដូចគ្នាហើយថាច់បោះវាដល់ smooth ដល់យើងចង់បើករឿងបើកអីក៏បានដែរយើងវាយតែចំណងជើងរឿងដែលយើងចង់មើលទៅគឺយើងអាចមើលបានហើយនេះអានេះគឺខ្ញុំបើក YouTube ហើយយើងអាចប្រើកម្មវិធីទូរស័ព្ទរបស់យើងកម្មវិធី LINE ក៏បាន QR Scanner ក៏បាន WeChat ក៏បាននេះខ្ញុំប្រើកម្មវិធី LINEអញ្ចឹងយើងអាចបងបងខ្លះអត់ខ្ជិលងើបអាចខ្ជិលងើបចុះងើបឡើងអញ្ចឹងបើកម្មវិធី LINE ទូរស័ព្ទដៃមកហើយយើងចូលកន្លែងរូបក្បាលមនុស្សនៅខាងស្ដាំដៃនៅលើគេម្ចាស់ហ្នឹងមក
អញ្ចឹងយើងចុច line លើក្បាលរូបក្បាលមនុស្សមួយនៅខាងស្ដាំដៃនៅកម្មវិធី line របស់យើងតិចទៀតខ្ញុំនឹងបង្ហាញអញ្ចឹងតោះចូលកម្មវិធី line របស់គ្នាដើម្បីយើងបញ្ជាតាមទូរស័ព្ទដៃបញ្ជាបទចម្រៀងតាមទូរស័ព្ទដៃចូល line ហើយយើងចុចរូបក្បាលមនុស្សមួយ line នោះគេដាក់ QR code ឃើញទេកដាលហ្នឹងអញ្ចឹងយើងយក QR code នោះ scan QR code នៅលើអេក្រង់ម៉ាស៊ីនថតយើងមកហើយយើងចុច select វាមកអញ្ចឹងបានន័យថាយើងអាចខ្ចី interface របស់ម៉ាស៊ីនថតរបស់យើងដើម្បីបញ្ជាតាមទូរស័ព្ទបានអញ្ចឹងយើងមិនងើបចុះងើបឡើងក្នុងការកម្មងបត់ទេបងប្អូនចុចនៅទូរស័ព្ទដៃរបស់យើងទៅគឺបងប្អូនអាចកម្មងបត់ដូចជាអ្វីដែលខ្ញុំបង្ហាញអញ្ចឹងឃើញអញ្ចឹងវាមានរូបថតវាមានអីតាមប្រទេសតាមវិសាអញ្ចឹងទៅបងអាចបងប្អូនអាចចុចមកយើង select មកអញ្ចឹងបានន័យថាយើងអាចបញ្ជាតាមទូរស័ព្ទដៃបានយើងមិនងើបចុះងើបឡើងទេព្រោះបងប្អូនខ្លះគាត់នៅសាឡុងណានៅសាឡុងអញ្ចឹងទៅគឺគាត់អាចបញ្ជាតាមទូរស័ព្ទដៃដែលខ្ចី interface ពីម៉ាស៊ីនថតរបស់យើងនេះខ្ញុំកំពុងតែបញ្ជាតាមទូរស័ព្ទដៃហើយនេះគឺយើងបញ្ជាបានឆ្ងាយ10ម៉ែត្រ5 10ម៉ែត្រអីហ្នឹងយើងអង្គុយបញ្ជាតាមទូរស័ព្ទដៃដោយមិនងើបចុះងើបឡើងទេបងប្អូនឃើញងាយស្រួលហើយម៉ាស៊ីនថតស្រី2023 YouTube ក៏ដើរលឿនយើងអាចបញ្ជាបត់តាមទូរស័ព្ទដៃបានទៀតហើយបត់របស់វាក៏សម្បូរទៀតអញ្ចឹងនេះគឺជាលក្ខណៈពិសេសនៃថតក្រៅខេមាក់មុនសសនស្រី2023របស់យើងនេះខ្ញុំកំពុងតែជឿរើសឬក៏បញ្ជាទៅតាមទូរស័ព្ទដៃបញ្ជាទៅលើម៉ាស៊ីនថតរបស់ខ្ញុំតែម្ដងនេះគឺជាលក្ខណៈពិសេសនៃម៉ាស៊ីនថតម៉ាក់មុនសសនស្រី2023ហើយសម្រាប់បងបងដែលបើកលក្ខណៈក្រៅខេងគាត់ឈឺក្បាលច្រើនរឿងអ្នកដែលថាអ្នកច្រៀងឬក៏ភ្ញៀវនោះគាត់រហូតបត់ចេះតែអត់មានចេះតែអត់មានណាអញ្ចឹងបើសិនជាយើងប្រើថតស្រីនេះយើងភ្ជាប់ទៅ Wi-Fi ហើយចង់រហូតបត់អីក៏បានដែរវាយតាចំណងជើងទៅគឺបានអញ្ចឹងយើងលែងមានបញ្ហាឈឺក្បាលជាមួយនឹងភ្នៅក៏កំងបាត់ជាមួយយើងច្រើនហើយចុះឥឡូវយើងនេះវាមានជា keyboard យើងមានជាភាសាខ្មែរឲ្យស្រាប់តែម្ដងហើយយើងមានជាភាសាអង់គ្លេសអញ្ចឹងបងប្អូនវាយទៅនេះយើងអត់ថាយើងចាំមើលរឿងដូចថាចំណងជើងអីបាត់ថតឈីបអញ្ចឹងយើងវាយចំណងជើងរឿងមកអញ្ចឹងយើងអាចបើកជាកុនបានទៀតឃើញណាអញ្ចឹងដាក់បាត់ថតឈីបមកចេញលឿនថាច់ដល់លឿនដល់ smooth law នេះគឺរឿងបាត់ថតឈីបដែលខ្ញុំចូលចិត្តមើលអញ្ចឹងខ្ញុំដាក់ធ្វើតេសឲ្យបងប្អូនមើលហើយពេលដែលយើងចុចហើយនោះវាចូលក្នុងជ្រៀងហើយឃើញទេអ្វីដែលយើង select ក្នុង YouTube នេះគឺវាចូលក្នុងជ្រៀងហើយនេះយើងចុចកន្លែងជ្រៀងហើយនោះមកហើយយើងចុច next មកអញ្ចឹងយើងអាចជ្រើសរើសទៅតាមអ្វីដែលយើងបានជ្រើសរើសនៅក្នុង YouTube របស់យើងហើយអញ្ចឹងហើយ YouTube នេះគឺដើរលឿនពេលដែលយើងចុចទៅគឺវាដើរ smooth ល្អដើរលឿនខ្ញុំចុចញាប់ព្រោះវានៅដើរតាន់ដែរអញ្ចឹងយើងចុចមកយើងពេលដែលយើងជ្រើសរើសក្នុង YouTube ហើយយើងចូលកន្លែងជ្រៀងហើយនៅខាងឆ្វេងដៃខាងក្រោមហ្នឹងហើយពេលដែលយើង select ហើយយើងចុចបន្ទាប់មកអញ្ចឹងវាមកហើយនេះឃើញទេអញ្ចឹងខ្ញុំបើករឿងមើលទៀតអញ្ចឹងសម្រាប់ម៉ាស៊ីនថាច់នេះគឺយើងអាចបើកតុក្កតាបើកអីក៏បានវាជាថាច់ karaoke ហើយមើលអាចច្រៀងបាន YouTube ហើយបងប្អូនអាចមើលរឿងមើលបានមកចប់អញ្ចឹងអានេះវាមានមុខងារ3 in 1នៅខាងក្នុងហ្នឹងតែម្ដងដែលវាងាយស្រួលតែកាលណាយើងអាចបើក YouTube បានយើងអាចកម្ងបានណាព្រោះដូចតែទូរស័ព្ទអញ្ចឹងចាំបានបត់អីយើងវាយក្នុង YouTube ទៅបានតែគឺងាយឃើញទេយើងបើករឿងបើកអីក៏បានអីក៏បានហើយយើងអាចបញ្ជាពីទូរស័ព្ទដៃទៅបានដោយមិនបាច់ចាំបាច់ងើបចុះងប់ឡើងហើយជើងមឈររបស់វាពណ៌ខ្មៅ highlight មួយពណ៌ទឹកមាសនេះគឺរូបរាងរបស់ម៉ាស៊ីនថតរបស់យើងម៉ាក់មុនសសនស៊េរី2023ដែលទើបតែមកដល់ថ្ងៃនេះទេហើយយើងមាន2T 4T 3T និង 6T ណា T កាន់តែធំចំនួនបត់ចម្រៀងកាន់តែច្រើនអញ្ចឹងនេះសម្រាប់បងប្អូនណាដែលចង់បានម៉ាស៊ីនថត karaoke ដែលមាន YouTube ដើរល្អដើរអត់តាក់ហើយអាចមើលរឿងក៏បានហើយអាចបញ្ជាតាមទូរស័ព្ទដៃបានសម្បូរបទចម្រៀងច្រៀងគឺបងប្អូនអាចជឿឬយកថាច់ karaoke ម៉ាក់មុនសសនស្រី2023នេះបាននេះខ្ញុំបើករឿងឲ្យបងប្អូនមើលអញ្ចឹងណាអញ្ចឹងយើងអាចបង្កើតជារោងកុនមួយក៏បានដែរព្រោះយើងអាចមើលរឿងឲ្យផ្សេងផ្សេងបានយើងអាចច្រៀងបទ original បានហើយអាចបញ្ជាតាមទូរស័ព្ទដៃបានហើយបងប្អូននៅស្រុកក្រៅអីហ្នឹងគឺអាចប្រើបានព្រោះនេះដុំភ្លើងរបស់វាហ្នឹងគឺយើងអាចប្រើពី110ដល់240អញ្ចឹងមានន័យថាបងបងដែលមានភ្លើង110នៅអាមេរិកនៅកាណាដាហ្នឹងក៏នៅតែអាចប្រើបានដែរហើយលក្ខណៈពិសេសរបស់វាមួយទៀតគឺបងបងដែលដាក់ឡានតាមឡាន VIP ហ៎มันយើងមានអគុយ DC 200V សម្រាប់ម៉ាស៊ីនថាច់នេះគឺប្រើ DC 200V តែម្ដងអញ្ចឹងវាងាយស្រួលដែរណាយើងចង់ប្រើជាមួយនឹង DC 200V ក៏បានដែរនេះដាក់ Tom and Jerry ទុកខ្ញុំតែឲ្យបងប្អូនមើលណាអញ្ចឹងយើងមានកូនទុយទុយអីចឹងទៅយើងបើកតុក្កតាឲ្យមើលទៅបានទៀតងាយស្រួលអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានម៉ាស៊ីន karaoke ដែលប្រើ YouTube ដើរល្អដើរលឿនហើយអាចប្រើកម្មវិធីបញ្ជាតាមទូរស័ព្ទដៃបានដោយមិនបាច់ងើបទៅចុចនៅក្នុងថាច់ហ្នឹងក៏បានហើយបងបងដែលចង់បានបទចម្រៀងច្រើនមាន 2T 3T 4T 6T ហ្នឹងគឺអាចជ្រើសរើសយក Touch Monster Sound Series 2023នេះបានហើយកម្ពស់របស់វាគឺ6តឹកនេះរូបរាងរបស់វាគឺបែបនេះហើយសម្រាប់ខ្សែសំឡេងរបស់វាយើងអាចប្រើជា Audio ក៏បានឬក៏ HDMI ក៏បានតែលើ feature បងៗប្រើ HDMI ឯងព្រោះ feature យើងប្រើ projector ឬក៏យើងប្រើ LCD អញ
អញ្ចឹងគាត់ចង់ប្រើជា HDMI គឺរូបភាពរបស់វាគឺចេញមកជាលក្ខណៈ1080 Full HD បើយើងប្រើ AV គុណភាពសម្លេងហើយនឹងរូបភាពវាចាច់ HDMI ឯងអញ្ចឹងក្នុងឈុតរបស់វានេះគឺយើងថែមខ្សែ Audio ឲ្យមួយឈុតហើយជាមួយនឹង HDMI ប្រវែង3ម៉ែត្រ1អញ្ចឹងបើសិនជាយើងទូទស្សន៍យើងជាទូទស្សន៍ស្ដើង LCD គឺយើងអាចប្រើ HDMI ទៅរូបភាពផ្សេងវាច្បាស់អញ្ចឹងសម្រាប់បងបងដែលចង់បានម៉ាស៊ីនថាច់ស៊េរី2023នេះគឺអាចកម្មងបាននៅក្នុងផេកយើងហើយព្រោះទើបតែមកដល់បំបញ្ញមិញហ្នឹងទេណាហើយនេះគឺជារូបរាងរបស់វាហើយសម្រាប់អានេះគឺងាយស្រួលទៀតចង់អាប់ឡូតបတ်បន្ថែមអីគឺលឿនកម្មវិធីរបស់វាគឺ support លឿនវាងាយស្រួលក្នុងការបន្ថែមពីសបោអញ្ចឹងវាងាយស្រួលណាអញ្ចឹងនេះគឺសម្រាប់បងបងដែលគាត់បើកអាជីវកម្មអីផ្សេងផ្សេងណាគឺគួរតែមានដែរព្រោះអានេះប្រើ YouTube បានទេអញ្ចឹងយើងបើកតាម YouTube ទៅបတ်អីយើងបတ်ដូចតែទូរស័ព្ទដៃអញ្ចឹងបើក YouTube ទៅមាននៅក្នុង channel YouTube ដែរបတ်អីក៏មានដែរក្នុង YouTube ដូចតែយើងប្រើទូរស័ព្ទដៃឲ្យតែមាន Wi-Fi គឺស្រួលទេបាត់ cover បាត់ original អីបាត់ក្នុង YouTube ទៅជឿងតាម YouTube ទៅចង់ឲ្យបងប្អូនមើលរូបរាងវាបន្តិចទៅព្រោះនេះជាថាច់ស្រីថ្មីដែលប្រើ YouTube អញ្ចឹងបាត់អីក៏យើងអាចចុចក្នុង YouTube បានដែរវាងាយស្រួលទេវាដូចតែទូរស័ព្ទដៃរបស់យើងដូចគ្នាហ្នឹងអញ្ចឹងទំហំរបស់យើងមាន2តេ3តេ4តេនិង6តេណាគឺមាន2តេទៀតនេះហើយនោះគឺ spec របស់វាហើយខ្ញុំឲ្យបងប្អូនមើលរូបរាងនៃម៉ាស៊ីននឹងតិចជើងវាបិឈរ highlight មួយពណ៌ទឹកមាសបិឈរហើយកម្ពស់វា6ទឹកហើយទំហំអេក្រង់របស់វាគឺ19អ៊ីងកាឡាទំហំអេក្រង់របស់វាណាគឺ19អ៊ីងកាឡាហើយថាច់វាដល់ smooth ខាលឿនហើយ Wi-Fi ក៏ដល់ smooth ល្អដែរនេះខ្ញុំប្រើ Wi-Fi ហ្នឹងគឺដល់ smooth ហ្មងអត់មានដល់ស្អិតស្អិតតាក់តាក់អត់ទេបងប្អូនមើលទៅឃើញហើយងាយស្រួលមែនតើអញ្ចឹងសម្រាប់បតក៏សបោបតវាក៏សបោដែរមានថៃមានអង់គ្លេសមានចិនមានច្រើននៅក្នុងហ្នឹងតែឲ្យតែមាន YouTube យើងបើក YouTube បានគឺស្រួលទេព្រោះហេតុអីយើងវាយក្នុង YouTube ដូចបងប្អូនដឹងហើយចង់រកអីក៏បានដែរក្នុង YouTube វាមានតែទាំងអង្គបតចម្រៀង original ដែរក្នុង YouTube ស្អាតមានទាំងអង្គ cover គេមានទាំងអង្គអញ្ចឹងវាដូចជាអត់មានអីបញ្ហាថាយើងរកបតណាច្រៀងកើតទេព្រោះវាជាមកទាំងអស់ហ្នឹងហើយដើរលឿនទៀតរ៉េមវាខ្ពស់ស្រី2023រ៉េមវាខ្ពស់អញ្ចឹងពេលដែលយើងប្រើ YouTube គឺវាដើរលឿនបើដើរអត់មានស្អិតតែមានតែកទេអាហ្នឹងគឺជាលក្ខណៈពិសេសរបស់វាហើយថាច់វា smooth ខាយើងចង់ខាពេលដែលយើងជិះយើងចង់ខាវាទៅមុខក៏លឿនដែរខ្ញុំតែអស់ហើយមិនអញ្ចឹងខ្ញុំតែហើយខ្ញុំថតវីដេអូហើយខ្ញុំនឹងធ្វើការបញ្ចូលសម្លេងឲ្យបងប្អូនមើលពីរូបរាងរបស់វាតែម្ដងទៅអញ្ចឹងសម្រាប់ឥឡូវនេះគឺម៉ាស៊ីនថាច់ karaoke មកមិនសោះសោនស្រី2023បានត្រឡប់មកវិញហើយជាមួយនឹងមុខងារ YouTube ដើរ smooth ល្អហើយដើរអត់តាក់ទេហើយអាចបញ្ជាតាមទូរស័ព្ទដៃបានដោយមិនចាំបាច់យើងងើបចុះងើបឡើងនៅក្នុងការកម្មង់បត់នេះគឺជាភាពងាយស្រួលដែលឧបករណ៍នេះវាផ្ដល់ឲ្យយើងជាពិសេសបងប្អូនដែលបើកជាអាជីវកម្ម karaoke ហ្នឹងគឺគាត់កង្វល់ថាពេលខ្លះដែលភ្ញៀវគាត់កម្មង់អញ្ចឹងទៅអត់មានបត់ឲ្យភ្ញៀវល្អច្រើនអីចឹងណាអញ្ចឹងគឺអាចជឿរឿយយកនេះទៅគឺអាចដោះស្រាយបានហើយគឺចង់បានបត់អីក៏បានដែរគឺអត់ឈឺក្បាលមួយភ្ញៀវច្រើនពួកបងបងខ្លះក៏ថាភ្ញៀវខ្លះរហូតតែមកបត់ហើយរហូតបត់នឹងបានកោបណ្ដោយមានមែនតែទួស្គាល់ពងរៀងសឿងសឿងផងរហូតបានបានខឹងកោម្ចាស់អាជីវកម្មក៏អូខេហ្មងអញ្ចឹងយើងមានអានេះគឺអត់មានខ្លាចយើងភ្ញៀវកោយើងទេដាក់អីក៏បានរកអីក៏មានដែរអញ្ចឹងយើងដោះស្រាយបានហើយនៅតម្រូវការរបស់អ្នកប្រើប្រាស់ជាមួយនឹងថាច់ក្រៅខេមកមិនសសានសេរី2023នេះអញ្ចឹងនេះគឺ spec របស់វា19អ៊ីង capacity touch screen karaoke player នេះមាន wifi ហើយសម្រាប់រូបភាពរបស់វាគឺចេញមក1080 full HD តែម្ដងសម្លេងនៅរូបភាពគឺចេញមកច្បាស់ពេលដែលយើងដាក់ជាមួយនឹង projector ឬក៏ smart TV ឬក៏ LCD គឺរូបភាពរបស់វាច្បាស់ជាងរូបភាពដែលនៅលើអេក្រង់ touch ហ្នឹងដល់ទៅ3ដងខ្ញុំសាកឲ្យហើយគឺច្បាស់ជាងរូបភាពដែលនៅក្នុង touch ហ្នឹងដល់ទៅ3ដងទាំងសម្លេងទាំងអីហ្នឹងគឺវាចេញមកជាលក្ខណៈ full HD តែម្ដងចឹងសម្រាប់នេះគឺរូបរាងរបស់វាណាខ្ញុំថតជើងឲ្យបងប្អូនមើលវាមានពណ៌ខ្មៅ highlight មួយពណ៌មាសសម្រាប់ថាច់2023នេះហើយកម្ពស់របស់វា6ទឹកហើយទំហំថាច់របស់វាគឺ19អ៊ីងកាឡាហើយអា QR នៅលើអេក្រង់ហ្នឹងបងប្អូនចង់បិទវាចោលក៏បានដែរអត់ចង់ឲ្យវាលោតលើអេក្រង់ហ្នឹងក៏បានដែរព្រោះនេះយើងទុក QR ហ្នឹងដើម្បីអីដើម្បីងាយស្រួលថានៅពេលដែលយើងប្រើកម្មវិធីបញ្ជាតាមទូរស័ព្ទយើង scan QR ហ្នឹងតែម្ដងតែបងប្អូនខ្លះក៏ថាអត់ចង់ទុកអា QR code នៅលើអេក្រង់អញ្ចឹងឯងដូចវាបាំងអីមិនដឹងឯងស្រួលទេ
ខ្ញុំប្រាប់ចូលកន្លែង setting ទៅគឺយើងដកវាចេញបានចាអខ្យូអត់ហ្នឹងចង់ដកចេញវាក្រង់ហ្នឹងក៏បានចង់ដាក់ក៏បានតែគាត់ថាបើសិនតែយើងដាក់វាងាយស្រួលថងថាយើងប្រើកម្មវិធី LINE កម្មវិធី WeChat ឬក៏កម្មវិធី QR scanner យើង scan ទៅគឺវាអាចនេះហើយវាអាចប្រើបានថាវាជាតាមទូរស័ព្ទដៃបានយើងមិនបាច់ងើបចុះងើបឡើងទេចុះវាចំណាញ់ពេលវេលារបស់យើងវាផ្ដល់ភាពងាយស្រួលវាកន្លែងហ្នឹងដែរអញ្ចឹងយើងចុចទៅទូរស័ព្ទយើងយកទៅ interface របស់វាយកមកដាក់លើអេក្រង់ទូរស័ព្ទរបស់យើងយើងអង្គុយនៅក្នុងសាឡុងទៅយើងចុចបញ្ជាបានវាមើលទៅវាទំនើបវាទាន់សម័យវាស៊ីវិល័យដែរនៅកន្លែងហ្នឹងវាមិនដូចអាសេរីចាស់ចង់ robot original ជាងក៏ឲ្យបានចង់បញ្ជាតាមទូរស័ព្ទក៏បញ្ជាបានហើយដើរយឺតយឺតតាក់តាក់ឥឡូវនេះសម្រាប់មុនសសននេះគឺដោះស្រាយបញ្ហាបងប្អូនបានហើយណាចាំបងប្អូនណាដែលចង់បានគេឲ្យមេសសេចូលក្នុងព្រៃទៅក្រុមការងាររបស់យើងនឹង feedback ទៅវិញឲ្យព្រោះមានក្នុង stock ស្រាប់ឯងយើងមាន2តេ4តេ6តេមានក្នុង stock ណាអញ្ចឹងកំងភ្លាមបានភ្លាមតែម្ដងហើយខ្ញុំថាត់ចង់ដឹងមើលខ្ញុំបញ្ជាគ្រប់ទាំងអស់គឺងាយស្រួលវាជឿបានលឿនអូខេអញ្ចឹងដូចជាអត់មានអីត្រូវ review ទៀតទេចង់សម្រាប់បងប្អូនដែលចង់បានគឺអាចកំងបានសម្រាប់ថាច់ក្រោខេមកមុនសសោនសេរី2023បាទអរគុណច្រើន